ប្រជាការពារនិងប្រជាពលរដ្ឋក្រីក្រនិងអ្នករងគ្រោះដោយចំនួនទឹកភ្លៀង 200គ្រួសារនៅសង្កាត់បាព្រិចនៅគឺទទួលបានអំណោយពីក្រុមការងារចុះជួយសង្កាត់និងសប្បុរសជន ព្រឹកថ្ងៃទី 25ខែតុលាឆ្នាំ2020លោកជាខេម៉ាប្រធានក្រុមការងារចុះជួយសង្កាត់ព្រៃភ្នៅខណ្ឌព្រៃភ្នៅនិងលោកជំទាវកៅរដារាអនុប្រធានក្រុមការងារព្រមទាំងសមាជិកសមាជិកជាច្រើនរូបទៀតបាននាំយកគ្រឿងឧបភោគបរិភោគនិងថវិកាមួយចំនួនដែលជាអំណោយរបស់ក្រុមការងារនិងសប្បុរសជនទៅចែកជូនបងប្អូនប្រជាពលរដ្ឋនៅសង្កាត់បាព្រិចនៅ ប្រជាពលរដ្ឋបាការពីសង្កាត់បាភូមិប្រជាពលរដ្ឋក្រីក្រនិងអ្នកប្រឈមនិងចំនួនទឹកភ្លៀងចំនួន200គ្រួសារមកពីភូមិទាំង5នៅក្នុងសង្កាត់ព្រៃភ្នៅខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញដោយក្នុងមួយគ្រួសារគឺទទួលបានអង្គទឹកស៊ីអ៊ីវនិងថវិកាពីមឺនរៀលហើយថ្លែងសំណេះសំណាលជាមួយនឹងបងប្អូនប្រជាការពីនិងប្រជាពលរដ្ឋនាអាកាសនោះផងដែរលោកជំទាវកែវរតដារា មានប្រសាសន៍ថាដើម្បីរួមចំណែកនៅក្នុងការអភិវឌ្ឍមូលដ្ឋានឆ្លើយតបទៅនឹងសំណូមពររបស់ប្រជាពលរដ្ឋក្រុមការងារចោះជួយសង្កាត់បានរួមចំណែកយ៉ាងសកម្មជាមួយនឹងអាជ្ញាធរក្នុងការកសាងនិងអភិវឌ្ឍមូលដ្ឋានឲ្យបានមានការរីកចម្រើននៅក្នុងគោលដៅលើកស្ទួយស្ថានភាពជីវភាពរស់នៅប្រជាពលរដ្ឋឲ្យកាន់តែល្អប្រសើរក្រៅពីនេះក៏បានរួមចំណែកនៅក្នុងការដោះស្រាយការលំបាកនៅពេលដែលប្រជាពលរដ្ឋសមាជិកសមាជិកការជួបប្រទះ ក៏លោកមកនេះក្រុមការងារក៏បាននាំយកនៅគ្រឿងឧបភោគបរិភោគសម្ភារៈនិងថវិកាទៅចែកជូនប្រជាពលរដ្ឋក្រីក្រក្នុងមូលដ្ឋានជាបន្តបន្ទាប់ជាពិសេសនៅពេលបងប្អូនជួបនឹងបញ្ហាផ្សេងៗ លោកជំទាវបានលើកឡើងផងដែរថាបច្ចុប្បន្ននេះគឺរាជធានីបាខេតមួយចំនួននៅក្នុងប្រទេសកម្ពុជាកំពុងតែជួបនៅគ្រោះទឹកជំនន់ដោយនៅក្នុងខណ្ឌដង្កោខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញខេត្តបន្ទាយមានជ័យបាត់ដំបងពោធិ៍សាត់ជាដើមត្រូវទទួលរងនឹងការលិចលង់យ៉ាងខ្លាំងហើយស្ថិតនៅក្នុងស្ថានភាពនេះអាជ្ញាធរថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិបាពិសេសប្រមុខរាជរដ្ឋាភិបាលដឹកនាំដោយសម្តេចតេជោនាយករដ្ឋមន្ត្
ៀវបានលើកសរសើរដល់បងប្អូនប្រជាការពារភូមិសង្កាត់ដែលកន្លងមកនេះបងប្អូនបានរួមចំណែកយ៉ាងសកម្មជាមួយរដ្ឋបាលសង្កាត់បាភូមិក្នុងការរៀបចំសណ្ដាប់ធ្នាប់អនាម័យបរិស្ថាននៅក្នុងមូលដ្ឋានបានឲ្យបានល្អប្រសើរពិសេសនៅក្នុងពេលដែលកម្លាំងរបស់ក្រុមហ៊ុនបាសិនត្រីធ្វើកតកម្មបិណ្ឌព្រមប្រមូលសម្រាមធ្វើឲ្យសម្រាមនៅក្នុងមូលដ្ឋានមានការកកស្ទះស្ថិតនៅក្នុងស្ថានភាពបែបនេះបងប្អូនប្រជាការពារនេះហើយដែលជាកម្លាំងស្នូលក្នុងការប្រមូលសម្រាមលោកជំទាវបានលើកទឹកចិត្តទៅដល់បងប្អូនប្រជាការពារយើងសូមចូលរួមចំណែកឲ្យបានខ្លាំងក្លាថែមទៀតនៅក្នុងការជួយដល់មូលដ្ឋានដើម្បីធ្វើឲ្យមូលដ្ឋានយើងទទួលបាននៅសន្តិសុខសុវត្ថិភាពល្អបរិស្ថានល្អមានសណ្ដាប់ធ្នាប់និងសុខភាពបាទធ្វើឲ្យការរស់នៅរបស់បងប្អូនប្រជាពលរដ្ឋយើងកាន់តែមានភាពល្អប្រសើរ